ញុំឈ្មោះបូរ៉ាបូរ៉ាជាអ្នកខាងខេត្តតកែវមានបងប្អូនណាមកពីខាងខេត្តតកែវបាទមានអស់បងប្អូនយើងអីចឹងផ្ទះដែរខ្លួនឯងមួយពេលបានមកដល់សាកលវិទ្យាល័យបាននឹកដល់កាលពី10ជាងឆ្នាំមុនក៏ជានិស្សិតដូចបងប្អូនទាំងអស់គ្នាដែរថ្ងៃនេះបងមកចែកប្លែកមែនជាការមកព្រៀនបដៅមែនជាការមកណែនាំអីទេព្រោះតែឡើងមកចែកប្លែកពីអ្វីដែលបងបានឆ្លងកាត់មិនមែនជាចំណេះដឹងអីដែលធំដុំដែលផ្លាស់ប្ដូរជីវិតយើងឲ្យទៅជាពីមនុស្សមួយទៅមនុស្សមួយទៀតទេគ្រាន់តែជាការបន្ថែមអ្វីដែលបងបានឆ្លងកាត់តែប៉ុណ្្នឹងឯងហើយថ្ងៃនេះមុននឹងឆ្លងកាត់ទៅដល់ការចែកម្លេចក៏បងថាអ្វីដែលបងនិយាយពេលខ្លះបងភ័យបងភ័យមែនព្រោះរាល់ដងបងប្រស្លាយហើយថ្ងៃនេះមកប្រស្លាយបងចែកម្លេចសុតហ្មងហើយក៏អត់អាច control ពេលវេលាដែរតែមានលោកគ្រូហើយមានបងស្រីថាចែកម្លេចចន្លោះពី10ទៅ15នាទីពេលទៅដល់ម៉ោង5ផងអញ្ចឹងណាតើតែដៃឲ្យកម្លាំងចិត្តខ្ញុំមួយខ្ញុំនៅភ័យឡើយថ្ងៃនេះមកស្គាល់គ្នាខ្ញុំឈ្មោះផានបារ៉ាជាអគ្គនាយកអ្នកគ្រប់គ្រងទូទៅរបស់ក្រុមហ៊ុន TK Business Consulting ក្រុមហ៊ុនរបស់យើងយើងធ្វើទៅលើសេវាកម្មពាក់ព័ន្ធមួយការប្រកាសពន្ធព្រោះខ្ញុំសួរថ្នាក់ដឹកនាំយើងថានៅនេះមានសកលវិទ្យាល័យរបស់យើងជំនាញខាងសំណកម្មត្រូវទេបងខាងណាខាងសំណកម្មមានទេអូខេអូគ្នាឯងអីអញ្ចឹងមិនឆ្ងាយពីគ្នាហ្មងណាថ្ងៃនេះបន្តពីចែកម្លេចពីខ្លួនឯងបងប្អូនបានស្គាល់បងហើយបងក៏បានទទួលគេហៅថា topic មួយដែលល្អមែនតើពីលោកគ្រូគាត់ឲ្យចែកម្លេចអំពីគេថាគុណវិបត្តិនិងគុណសម្បត្តិក្នុងការប្រើប្រាស់បណ្ដាញសង្គមបងប្អូនទាំងអស់គ្នាបងសូមសួរថាបណ្ដាញសង្គមនៅស្រុកខ្មែររបស់បងប្អូនទាំងអស់គ្នាបងប្អូនបានដឹងបានស្គាល់បានប្រើមានអ្នកខ្លះបងប្អូនមាន Facebook មែនទេបងប្អូនទាំងអស់គ្នានៅក្នុងនេះមាន Facebook ទាំងអស់គ្នាបងប្អូនមានអ្នកខ្លះមានលើសពី2ត្រូវទេបងប្អូនអរគុណខ្ញុំអត់ខ្ញុំនិយាយថាមិនមែនមានលើសពី1មានលើសពី2ព្រោះអ្នកនិយាយនេះមានដល់3ព្រោះដោយសារអីពេលលេងទៅភ្លេច password ហើយវានៅជាប់ lock មួយទូរស័ព្ទហ្នឹងហើយចង់បើកមួយទៀតពិបាកបើកអញ្ចឹងត្រូវបង្កើតថ្មីថ្មីតទៀតក៏ប៉ុន្តែប្រើផ្លូវការតែមួយឯង account ឈ្មោះបូរ៉ាផានអាច add បានបាទតែបើអ្នក add ទៅ lock profile អត់ confirm ទេណាមិននិយាយលេងវិជ្ជាពិតថ្ងៃនេះបងចង់ចែកម្លេចពីការប្រើប្រាស់បណ្ដាញសង្គមការប្រើប្រាស់បណ្ដាញសង្គមដូចយើងប្រើប្រាស់ថ្នាំពេទ្យអញ្ចឹងបងប្អូនស្គាល់ថ្នាំពេទ្យទេបងប្អូនអូគេថាថ្នាំពេទ្យវាជាអាវុធមុខពីរត្រូវទេបងប្អូនបើយើងប្រើល្អក៏វាបានផលល្អបើយើងប្រើមិនល្អវាមិនមែនបើមិនបានផលល្អវាបែរទៅជាប៉ះពាល់ដល់សុខភាពដូចជាការប្រើប្រាស់បណ្ដាញសង្គមយើងរាល់ថ្ងៃអញ្ចឹងការប្រើប្រាស់បណ្ដាញសង្គមអ្នកវិទ្យាសាស្ត្រអ្នកចេះអ្នកដឹងគេបង្កើតមកដើម្បីបង្កើតជាផលប្រយោជន៍ត្រូវឯងបងប្អូនអរគុណកាលណាយើងប្រើប្រាស់ខុសគោលដៅខ្ញុំមិនថាការប្រើប្រាស់ប្រើខុសគោលដៅមិនទេមានន័យថាកាលណាយើងធ្វើអីមួយវាអត់បាឡែនគ្នាកាលណាវាលើសដូចលើសគីឡូអញ្ចឹងដូចខ្ញុំអញ្ចឹងពេលណាយើងលើសគីឡូយើងប៉ះពាល់ដល់សុខភាពត្រូវឯងបងប្អូនអរគុណការប្រើប្រាស់បណ្ដាញសង្គមដូចគ្នាអញ្ចឹងដែរបើយើងប្រើប្រាស់អត់ចំគោលដៅលើសក្នុងចំណែកណាមួយធ្វើឲ្យខាតពេលវេលាថ្ងៃនេះខ្ញុំអត់និយាយពីបងប្អូនទាំងនេះខាតទេខ្ញុំនិយាយពីខ្ញុំវិញមានបងប្អូនណាពេលណាភ្ញាក់ពីគេងទៅយើងដែរស្ទាបរាងកាយយើងសុខភាពល្អឬក៏ស្ទាបទូរស័ព្ទកុំនិយាយលើសពេកយើងដឹងថាទាំងអស់គ្នាស្ទាបទូរស័ព្ទតែថ្ងៃនេះយើងស្ទាបបានតែគាត់គាត់តែយើងថា
យើងស្ទាបយើងប៉ះទៅវាបានអីមកយើងវិញបងប្អូនដែលដូចខ្ញុំហ្នឹងថ្ងៃនេះខ្ញុំអត់ចែកម្លែកពីអ្នកទាំងអស់គ្នាខ្ញុំចែកម្លែកពីខ្ញុំយើងតែងតែយកចិត្តទុកដាក់មនុស្សដែលឆ្ងាយពីយើងអត់យកចិត្តទុកដាក់មនុស្សនៅចិត្តយើងទេដែលបងប្អូនណាខ្លះណាត់មិត្តភក្តិទៅឲ្យឆាប់មួយអ្នកដតីដូចមានអ្នកណាដូចបងហ្នឹងអូខេដូចសឹកគ្នាយើងទេចឹងអត់ខុសគេទេថ្ងៃនេះព្រោះបងមកចែកម្លែកពីអ្វីដែលបងកំពុងតែមានហើយមួយទៀតបងចង់ចែកម្លែកថាបងប្អូនទាំងអស់គ្នាលេងចោះប្រើចោះ Facebook ក៏ប៉ុន្តែប្រើលេងឲ្យចំគោលដៅគោលដៅនឹងមានន័យថាម៉េចបងប្អូនទាំងអស់គ្នាបើបងប្អូនទាំងអស់គ្នាមាន friend មួយខ្ញុំហ៎មិនលើកទឹកចិត្តឲ្យបងប្អូនឲ្យ add មកខ្ញុំទេក៏ប៉ុន្តែខ្ញុំមិនដែលshare ព័ត៌មានដែលមិនគួរគប្បីនៅលើសង្គមទេចាំថាយើងជាកោសិកានៃសង្គមយើងចង់ឲ្យកោសិកាយើងល្អសុខភាពយើងល្អតក្របឈាមកោសិការបស់យើងមួយសិតជាមនុស្សល្អត្រូវទេបងប្អូនទាំងអស់គ្នាចុះបើក្នុងកោសិកាសង្គមយើងមួយមួយបើកមកសារតព័ត៌មានដែលហឹង្សាសារព័ត៌មានដែលទុកព្រួយសង្គមយើងសិតតែទុកព្រួយត្រូវទេបងប្អូនទាំងអស់គ្នាបងប្អូនជឿទេព័ត៌មានមួយបើបងប្អូនសារបងប្អូនមើលឃើញទេបងប្អូនសាររឿងខ្លះមិនពិតទេតែបងប្អូនហ៊ានតែសារច្រើនគ្នាទៅជារឿងមិនពិតទៅជាពិតត្រូវទេបងប្អូនទាំងអស់គ្នាតើការសារព័ត៌មានមួយមួយហ្នឹងវាជួបបញ្ហាអីខ្លះពេលខ្លះយើងគិតថាវាអត់អីទេតែវានឹងអីទៅកាន់អ្នកដែលយើងកំពុងតែប្រព្រឹត្តហើយយើងសារមួយវិញទៀតបងប្អូនទាំងអស់គ្នាដែលឃើញព័ត៌មានការឆក់បោកតាមអនឡាញបងប្អូនទាំងអស់គ្នាដូចជាពីម្សិលមិញគេថាមានអ្នកខ្លះគេឲ្យវេលុយទៅឃើញទេបងប្អូនទាំងអស់គ្នាអាហ្នឹងផលលំបាកនៃការប្រើប្រាស់បណ្ដាញសង្គមត្រូវទេតែសួរថាខុសទេអត់ខុសទេតែគ្រាន់តែរឿងមួយយើងប្រើប្រាស់វាដោយត្រឹមត្រូវហើយមានវិជ្ជាជីវៈអត់តែប៉ុណ្ណឹងឯងហើយបងប្អូនទាំងអស់គ្នាយើងមកដល់សាលាយើងនេះសាលាយើងធំហើយសាលាយើងខ្ពស់ហើយសាលាយើងមានខ្ញុំខ្សឹបសួរលោកគ្រូថាលោកគ្រូនៅសាលាយើងនេះមាន free wifi ហើយមាន free ត្រូវលោកគ្រូបងប្អូនទាំងអស់គ្នាសំណាងគាត់ថាបងប្អូនទាំងអស់គ្នាមាន wifi លេងត្រូវទេតែបងប្អូនទាំងអស់គ្នាលេងចំគោលដៅហើយយើងបានបើក Facebook យើងបានឧទាហរណ៍ថានៅក្នុងសាលាយើងនេះមាន4មុខវិជ្ជាតើមាន4មុខវិជ្ជាមានសកលវិទ្យាល័យមានផេកទៀតតើបងប្អូននៅក្នុងបន្ទប់នេះយើងបានไลฟ์ផេករបស់យើងគ្រប់គ្នានៅអ្នកណាអត់ទាន់បានไลฟ์អត់ថាអត់អីទេគ្រាន់តែចុចไลฟ์ទៅហើយបងប្អូនទាំងអស់គ្នាអានេះគ្រាន់តែផ្នែកទូចមួយទេតែបងប្អូនទាំងអស់គ្នាទៅមិនមែនបងប្អូនទាំងអស់គ្នាបងនិយាយពីខ្ញុំយើងទៅចែកម្លែកទៅไลฟ์អារឿងដែលមិនពាក់ព័ន្ធមួយយើងសួរថាបានចំណូលអីដល់យើងទេតាមពិតហ្នឹងខ្ញុំពិតជាមានសំណាងហើយខ្ញុំសរសើរខ្លួនឯងមែនតើបានស្គាល់លោកគ្រូបានស្គាល់ថ្នាក់ដឹកនាំថាអេខ្ញុំសំណាងផងថាខ្ញុំអាចយកម៉ោងពេលដែលខ្ញុំទៅនេពីការងារឬក៏ពេលវេលារបស់ខ្ញុំហ្នឹងមកយករឿងដែលល្អល្អចែកលែកដល់បងប្អូនដូចថ្ងៃហ្នឹងអញ្ចឹងហើយថ្ងៃហ្នឹងខ្ញុំសប្បាយចិត្តបំផុតនៅពេលលោកគ្រូថាអឺបងប្អូនឡើងមកចែកលែកពីការប្រើប្រាស់បណ្ដាញសង្គមចំណុចល្អនិងចំណុចមិនល្អតាមពិតបងប្អូនទាំងនេះមានតែឃើញឯងកាលណាយើងកាន់ទូរស័ព្ទយើងចុចពេលវេលាដើរលឿនឯងបងប្អូនទាំងនេះឆ្នាំនេះឆ្នាំទី2ត្រូវឯងបងប្អូនគ្នាបានប្រើប្រាស់បណ្ដាញសង្គមឆែកមេរៀនបានច្រើនជាងមុនឬក៏ទៅ take care មនុស្សដែលឆ្ងាយជាងយើងច្រើនជាងមេរៀនដែលយើង take care មានឯងមានបងប្អូនណាដែលមកដល់សាលាហើយ
សាលាក៏មានកង្ហារមានសិនតិចមានអីហើយអង្គុយសบายចុចប្រើប្រាស់អ៊ីនធឺណិតហ្វ្រីតែបងប្អូនសบายចុចរៀនចុះពាក់ព័ន្ធមួយមេរៀនតែបើយើងទៅធ្វើអី1 2 3ដែលមិនមែនជាមេរៀនឆ្នាំទី1ឆ្នាំ2ឆ្នាំទី3ផុតបានអីមកវិញពេលខ្លះបានតែ friend ច្រើនតែពឹងមួយណាមួយទៅរកការងារអត់បានទៀតប៉ុន្តែបងប្អូនអរគ្នាអញ្ចឹងមានន័យថាការប្រើប្រាស់បណ្ដាញសង្គមត្រូវតែប្រយ័ត្នប្រយែងប្រយ័ត្នប្រយែងហើយយើងត្រូវតែពាក់ព័ន្ធមួយយើងប្រើប្រាស់ហើយយើងត្រូវតែយល់ពីច្បាប់ទម្លាប់ដូចគ្នាពេលខ្លះបងប្អូនណៃដែលឃើញហ្នឹងមករយៈពេលចុងក្រោយមានព័ត៌មានច្រើនមែនទែនតែបងប្អូនបានយកចិត្តត្រាក់មួយព័ត៌មាននឹងកម្រិតណាអញ្ចឹងបើថាពីបងទៅវិញសូមឲ្យបងប្អូនរបស់យើងដែលយើងបដិញ្ញាមួយអ្នកផ្ទះយើងហើយអីហើយមកសាលាខំប្រឹងរៀនខំប្រឹងយើងមានធីមមានក្រុមមានអីនាំគ្នារៀនពីបងខ្ញុំសូមលោកគ្រូវិញខ្ញុំថាលោកគ្រូក្រុមហ៊ុនខ្ញុំក៏ត្រូវការបុគ្គលិកដែរអញ្ចឹងខ្ញុំសូមការអនុញ្ញាតពីលោកគ្រូថាបើមានបងប្អូនដែលគាត់អាចមានពាក់ព័ន្ធជាមួយមុខវិជ្ជាអីអាចទៅធ្វើការនៅកន្លែងខ្ញុំក៏បានដែរអញ្ចឹងបងប្អូនអរទេសំណាងបានមានសកលវិទ្យាល័យមានថ្នាក់ដឹកនាំដែលគាត់គេថាយកចិត្តទុកដាក់យើងណាដោយឪពុកម្ដាយអញ្ចឹងចឹងផ្ទះដៃលោកគ្រូមួយព្រោះថាខ្ញុំមកកន្លែងនេះខ្ញុំមកតែបាន2ដងឯងក៏ប៉ុន្តែមានអារម្មណ៍ថាកក់ក្ដៅកក់ក្ដៅហើយក៏មកចែកម្លែកថ្ងៃនេះក៏ចែកម្លែកដោយក្តីស្រឡាញ់នឹងការយកចិត្តទុកដាក់ដូចគ្នាហើយពីបងទៅវិញអត់មានអីច្រើនទេវាថាទូរស័ព្ទលេងចោះ Facebook លេងចោះតែកុំភ្លេចលេងអ្វីដែលជាប្រយោជន៍ខ្ញុំតែងតែនិយាយមួយបងស្រីសុកឆេងកាហ្វេថាខ្ញុំបើទូរស័ព្ទខ្ញុំបើខ្ញុំផុសទៅបានលុយអត់បានលុយអត់ផុសមានប្រយោជន៍អត់ផុសទេហើយមួយទៀតបងប្អូនមិនថាស្រីមិនថាប្រុសអាព័ត៌មានសេតសេតអីកុំផុសច្រើនពេកខ្ញុំអត់ទទួលទេខ្ញុំអត់ friend ចោលមានអារម្មណ៍ថាបើកទៅអត់ឃើញល្អសៀមេរៀនហើយខ្ញុំទៅសើខាងសាលាគាត់មានក្រុម IT គាត់ធ្វើវីដេអូល្អល្អមែនឃើញគាត់ធ្វើវីដេអូគាត់ធ្វើអីអូខ្ញុំសប្បាយចិត្តមែនតើខ្ញុំចូល like ចូល comment ហើយបានមកចែកម្លែកមេបងស្រីថាអឺសាលាយើងបានធ្វើសកម្មភាពសង្គមបានច្រើនអញ្ចឹងយើងចង់ឲ្យចែកម្លែកការយកចិត្តទុកដាក់សង្គមរបស់យើងប្រដៅចេញពីពួកយើងទាំងអស់គ្នាអញ្ចឹងពួកយើងហ៊ានសន្យាមួយខ្លួនឯងមេបងថាពេលពេលហ្នឹងទៅយើងលេងចុះក៏ប៉ុន្តែលេងឲ្យមាន balance មួយគ្នាមានពេលណាលេងមានពេលណាមករៀនហើយសុំឲ្យបងមុននឹងលាបងសុំចែកលែកចំណុចមួយមានរឿងនិទានមួយចូលចិត្តស្ដាប់រឿងនិទានណាពីដើមឡើយយើងដែលឮគេនិយាយថាបុគ្គលិកខ្មោចធ្លាប់ឮហ៎បុគ្គលិកខ្មោចមានន័យថាម៉េចបងប្អូនអរគ្នាគឺគាត់មកអត់មកធ្វើការតែគាត់បើកប្រាក់ខែធ្លាប់ឮហ៎គាត់អត់មកធ្វើការតែដល់ខែគាត់បើកលុយដូចគ្នាធ្លាប់ឮហ៎ត្រង់ឥឡូវមានពាក្យមួយទៀតថាបុគ្គលិកខ្មោចឆៅមានន័យថាម៉េចមកធ្វើការមកអីដូចគ្នាបើកប្រាក់ខែដូចគ្នាក៏ប៉ុន្តែគាត់ខំប្រឹងធ្វើការគាត់ដល់ខែគាត់បើកលុយគាត់ទៅធ្វើអីផ្សេងអញ្ចឹងទៅគាត់អាងមានម៉ាស៊ីនត្រជាក់អ៊ីនធឺណិតគាត់លេងអញ្ចឹងទៅហើយមកសួរលោកគ្រូមិញថាចេះលោកគ្រូមានមួយទៀតមានសិស្សខ្មោចឆៅសិស្សខ្មោចឆៅមានអីសន្យាបង់លុយនៅសាលាឬក៏បានអាហាររូបកយប្រាប់អ្នកផ្ទះថាមករៀនអត់មករៀនទេមកដល់សាលាគាត់អត់ឈប់ទេណាគាត់មករៀនទេគាត់មានអ៊ីលេងអ៊ីនធឺណិតមានបន្ទប់ត្រជាក់ល្អល្អតែគាត់ខំប្រឹងរៀនទេខ្លួនគាត់មកមែនតែវិញ្ញាណគាត់អត់នៅក្នុងសាលាតែបងសង្ឃឹមថាក្នុងនេះសិតតែមនុស្សពិតប្រាកដអត់មានអាណាមួយខ្មោចឆៅទេត្រូវទេសន្យាមួយគ្នាហើយមួយទៀតខ្មោចឆៅមួយទៀតខ្មោចឆៅមានពឹសមករៀនខ្លួនឯងចេះមិនចេះតែកេះគេវគេកុំឲ្យរៀនមានទេសង្ឃឹមថាអត់នៅក្នុងហ្នឹងទេហ
ឲ្យសន្យាមួយគ្នាថាតាប៉ុតថ្ងៃនេះលោកគ្រូថាឲ្យចែកចម្លែកពីបណ្ដាញសង្គមឯងតែអាបណ្ដាញសង្គមនោះវាមានមេរោគដូចហ្សាំប៊ីអញ្ចឹងមកហ៊ានមកអីបើមិនសិនជាមានអ៊ីនធឺណិតលេងអាលេងទៅវាលេងទៅវារឿង stress វា toxic កេះគេឲ្យមកលេងតាមខ្លួនកេះគេឲ្យមកแชร์តាមខ្លួនពេលខ្លះអាចខ្ញុំផុសបំភ្លេចជួយ like ជួយ comment ជួយ share ផងអត់គិតរឿងរៀនទេគិតតែរឿងអញ្ចឹងតែក្នុងនេះអត់មានសិស្សខ្មោចឆៅទេត្រូវទេសិស្សល្អល្អត្រូវទេបងប្អូនអរគ្នាអញ្ចឹងសន្យាទៅវិញថាខ្ញុំពិតជាសិស្សដែលប្រើប្រាស់បណ្ដាញសង្គមដល់ត្រឹមត្រូវណាហើយសន្យាមួយគ្នាណាតើលោកគ្រូយើងសន្យាមួយគ្នាណាយើងមកសាលានេះយើងពិតជាសិស្សដែលពិតប្រាកដអូខេហ៎កុំដូចបងនិយាយថាសិស្សខ្មោចឆៅមករៀនខ្លួនឯងមិនរៀននេះកេះគេក៏មករៀនតហើយយើងសន្យាមួយគ្នាថាថ្ងៃក្រោយយើងមកពេញជាងនឹងបានហ៎ព្រោះខ្ញុំសុំការអនុញ្ញាតពីលោកគ្រូហីចាក់ដល់វគ្គក្រោយយើងមានថ្នាក់ក្នុងក្រុមហ៊ុនធំគាត់មកចែកម្លែកទៀតព្រោះថ្ងៃនេះបងគ្រាន់តែបងមកបើកឆាកមុនដំបូងឯងហើយសប្បាយចិត្តបានស្គាល់បងប្អូនដល់គ្នាហើយកុំភ្លេចadd facebook របស់បងផងបានស្គាល់គ្នាបងសប្បាយចិត្តហើយបងសង្ឃឹមថាបងក៏ជាបងនៃអ្នកទាំងអស់គ្នាដូចគ្នាដែរអាចឲ្យម្នាក់នេះជាបងប្រុសនៃអ្នកទាំងអស់គ្នាបានទេខុសត្រូវអីឆ្ងល់អីរឿងការងាររឿងរៀនសូត្រអីប្រឹក្សាបានអញ្ចឹងមានន័យថាការប្រឹក្សាបានគឺយើងប្រើប្រាស់បណ្ដាញសង្គមហ្នឹងត្រូវទេការប្រើប្រាស់បណ្ដាញសង្គមដែលមានវិជ្ជាជីវៈត្រឹមត្រូវអូខេបងប្អូនអរគុណគ្នាអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងឯងចុងក្រោយជូនពរបងប្អូនអរគុណគ្នាខំបង្រៀនខំប្រឹងស្រាវជ្រាវមានតំណលតំណងល្អមួយមិត្តភ័ក្តិយើងមានការគោរពជាមួយលោកគ្រូពួកយើងនឹងជួបជ័យក្នុងការសិក្សាបងមានតែប៉ុណ្្នឹងឯងសូមអរគុណទាំងអស់គ្នា